រៀបសួងញ្ញិនបងប្អូនទាំងអនគ្នាថ្ងៃនេះខ្ញុំបង្ហាញបងប្អូនរបៀបធ្វើទឹកត្រីស្ដៅខ្ញុំធ្វើពីរយ៉ាងខ្ញុំធ្វើទឹកត្រីនឹងសម្រាប់ផ្កាប់ជារក់ផងហើយនឹងខ្ញុំធ្វើមួយទៀតខ្ញុំញោមឲ្យបងប្អូនមើលកាលណាយើងញ៉ាំហើយយើងញ៉ាំរាល់អស់យើងអាចដាក់ទូដកប៉ុន្តែក៏ប្រៅសវីលុកលុយខ្ញុំຕົកបានពីអតីតណា ខ្ញុំអត់តន់ថតឲ្យបងប្អូនយកមកដាក់អាចបានជាមកដាក់ឲ្យបងប្អូនមើលហ្នឹងពេលព្រោះខ្ញុំរងចាំពេលខ្ញុំនឹកឃើញចង់ញ៉ាំម្ដងទៀតហើយខ្ញុំក៏ញោមស្ដៅនឹងជាមួយទឹកត្រីហ្នឹងណាហើយបងប្អូនអាខ្ញុំវល់រង្វល់ពេលដែលខ្ញុំដាក់ហ្នឹងវាសរុបទៅវា950ក្រាមទឹកណាប៉ុន្តែខ្ញុំម្លែកវាដាក់វាជី2 3 3 4ដំណាក់អញ្ចឹងណាបងប្អូនចាំមើលតាមហ្នឹងទៅណា ប៉ុន្តែនៅពេលដែលខ្ញុំដាក់រំវល់នៅរំវល់សម្រាប់ធ្វើហ្នឹងណាគ្រឿងផ្សំហ្នឹងគឺខ្ញុំដាក់ទឹកទាំងអស់ម្ងង950 g យ៉ាងម្ងងប៉ុន្តែខ្ញុំម្លែកវាជាផ្នែកផ្នែកណាបងប្អូនចាំផ្ទៀងអារម្មណ៍ស្ដាប់ពេលដែលខ្ញុំបញ្យល់បងប្អូន អ uh, good... ឺខ្ញុំ៥អំបិលຕົមណាអំបិលຕົមនឹងអត់មានក្រွបពេលគេយកក្រွបចាញ់ហ្នឹងណាខ្ញុំដាក់វា110 g ណានេះខ្ញុំដាក់110 g ដាក់ហើយខ្ញុំត្រាំទឹកណាទឹកខ្ញុំដាក់400 g សិនខ្ញុំត្រាំវាតិចបំផុត8ម៉ោងមុននឹងខ្ញុំទៅធ្វើការពលំឡើងដល់ពេលល្ងាចឡើងមកដល់បងខ្ញុំធ្វើជួនកាលខ្ញុំត្រាំវាមួយយប់ហើយទៅប្រឹកឡើងខ្ញុំធ្វើចឹងណានេះត្រាំឱ្យញុំញុំសកត់វាទៅហើយនឹងក្រោបវាទុកចោលនៅលើតុអញ្ចឹងទៅ ដល់ពេលបាន8ម៉ោងអីវាបៀរិចណាឥឡូវនេះវាអត់បានរិចទេព្រម7ហ្នឹង7ហ្នឹងវាបៀរឹងណាណាវារឹងគួសសម្បែបើបងប្អូនចង់លះដាក់វាស្ងោទៅប៉ុន្តែខ្ញុំអត់ទេខ្ញុំត្រាំទុកហើយឥឡូវខ្ញុំមកពិធើកាវិញខ្ញុំដាក់ត្រីខ្ញុំអាំងមុននឹងខ្ញុំធ្វើទឹកហ្នឹងណាត្រីហ្នឹងខ្ញុំដាក់វា35ទៅ40នាទីហើយខ្ញុំដាក់375 ហើយខ្ញុំបើកវាទៅ air bake ມັນមិនមែន bake ហើយមិនមែន fry air fry ទៀតណា air bake air fry វាវាស្ងួតពេក bake វាក្រឆ្អិនពេកណាបើียงខ្នាំងនៅក្នុង oven ធម្មតាយើងអាំងប្រហែល1ម៉ោងលឺបន្តិចបានឆ្អិនបែហ្គេ air bake នេះឃើញខ្ញុំដាក់ប្រហែល375ខ្ញុំអាំងពី35ទៅ40នាទីខ្ញុំដាក់ជွន្តលឺអូខេវាមាន2ជွន្តណាអាចជွន្តក្រមវាក្រឆ្អិនជាងដាក់អាចជွន្តលឺវាក្រៀមបានល្អខាងលើណា មានមានមានពីជွាន់ដាក់ជွាន់ខាងលើណានេះឲ្យអបដាប់តម្រងនេះខ្ញុំមានអាទួយផងអាធំផងណាខ្ញុំប្រាអាធំពីព្រោះខ្ញុំចង់ឲ្យមិរុនណាឃើញហ្នឹងរុនមានទួយរុនធំនេះខ្ញុំចង់ឲ្យ7ហ្នឹងវាធ្លាក់នៅក្នុងនឹងខ្លះដើម្បីខ្ញុំមាន7បើយើងដាក់អាទួយទៅវាអាចធ្លាក់7ហ៎វាអសូវមានក7ណានេះ400 g ហ្នឹងណាណាខ្ញុំថ្លឹងឲ្យខ្ញុំថ្លឹងនឹងអស់ខ្ញុំអត់វល់ជាមីលីលីទេ400 g ហ្នឹងគឺខ្ញុំ អាឡូវិតននេះឃើញខ្ញុំຕົកដល់ល្ងាចខ្ញុំចេញពីធ្វើការល្ងាចវាតននេះដល់ពេលវាតនហើយទឹកនឹងខ្ញុំប្រើអស់400ណាហ្នឹងហើយហើយដល់ហើយខ្ញុំថែមទឹកទៀត150ដើម្បីលៀងអាជាតិ7យកម្ដងទៀតពីព្រោះ7នៅនឹងនៅសល់ច្រើនណាស់យើងចង់ឲ្យដូចថាគុំឲ្យវាសល់7ព្រោះខ្ញុំរវល់សម្រាប់ប៉ុណ្ណឹងហ្នឹងណានេះខ្ញុំដាក់150 g ថែមទៀតអូខេញុំញុំវាទៅ ហើយតម្រងវាមួយសារទៀតពីព្រោះវាអាចជ្រុះកាពេលដែលយើងសខត់សកត់នឹងណាអូខេញុំវាតតែ7ហ្នឹងវាវាចាញ់អស់អូខេវាមានក្របមួយមួយទេបើបងប្អូនខ្លឹងនឹងក្របអានឹងវាត្រូវធ្ងន់ជាងហ្នឹងអានេះអត់ក្របទេណា110ក្រាមហ្នឹងណា7ខ្ញុំប្រើ110ក្រាម7 7ទុំហ្នឹងណាហើយអត់មានក្របទេណានេះហើយបងប្អូនចាក់មកនេះឃើញកាឯងចាក់វាហើយទៅហើយយើងយកទឹកហ្នឹងមកធ្វើទឹកត្រៃយើងទឹកត្រៃចលក់ស្ដៅហ្នឹងណា សូកកសូកមិញទៅវាចេញមានបណាត់បងមិនដឹងសំតិញតូចអត់អីឯងចោលទៅហើយបើសិនណាជាបងប្អូនយល់ថាបណាត់អត់ជួពេលដែលរួចរាល់ហើយច្បាច់គ្រួចស្មានតិចទៅប៉ុន្តែបើប៉ុណ្្នឹងសម្រាប់ខ្ញុំគ្រូសាស្ត្រខ្ញុំបាននេះឆ្ងាញ់ហើយខ្ញុំធ្វើតែរស់ជាតិអញ្ចឹងឯងរហូតពីណាពីណីមកឥឡូវខ្ទឹមនេះខ្ទឹមនឹងខ្ញុំប្រខ្ទឹម preserve ខ្ញុំដែលខ្ញុំធ្វើទុកវីដេអូថ្ងៃមុនណាបើបងប្អូនអត់ទេបងប្អូនប្រើខ្ទឹមនឹងប្រហែលជាពីរសព្រះ ទៅបីសព្រាកំពងណាហើយដាក់ប្រេងពីសព្រាទៅខ្ញុំខ្ញុំមានប្រេងនៅនឹងស្រាប់អីខ្ញុំគ្រាន់តែដួសមកលីងវាបន្តឲ្យណាខ្ទឹមដែលខ្ញុំលីងຕົកហ្នឹងណាបងប្អូនចង់ច្រាំថ្មីក៏បានដែរប៉ុន្តែដាក់ប្រេងຫມែកពីសព្រាបាយលឿនបន្តិចទៅហើយនឹងខ្ទឹមហ្នឹងពីសព្រាកំពងទៅបីសព្រាណាខ្ញុំលីងវាឲ្យក្រៀមលីងឲ្យក្រៀមហើយខ្ញុំដួសវាຕົកពកកដាលជៀមតាមបីខ្ញុំដាក់ពេលខ្ញុំរៀបញ៉ាំដើម្បីឲ្យឆ្ងុយណា ណ <laughs> ង <laughs> okay. <laughs> ៃលីងយើងលីងខ្ទឹមធម្មតាចឹងណាបងប្អូនហើយឥឡូវវាក្រហមប៉ុណ្ណឹងណាករណាក្រហមប៉ុណ្ណឹងបងប្អូនអាចបတ်ភ្លើងបတ်ភ្លើងឲ្យយើងដួសវាចេញខ្លះបើយើងនៅបើកភ្លើងទៅឲ្យដួសវាក្នុងខ្លោខ្ទឹមយើងហ្នឹងឲ្យអូខេណងៃកោកោវាទៅឥឡូវយើងបတ်ដែរយើងបတ်ហើយយើងដួសឡើងហ្នឹងអូខេខ្ញុំដួសឡើងប្រហែលជាពាកកដារខ្ទឹមខ្ញុំຕົករួយពេលខ្ញុំរៀបញ៉ាំពេលព្រោះពេលដែលយើងធ្វើហ្នឹងខ្ទឹមហ្នឹងវាវារីចណាវារីចទៅវាអស័យឈ្ងុយអូខេណងៃ ដោះវាឡើងຕົកទៅហើយយើងលីងបន្តទៅទៀតខ្ញុំដាក់សាច់លីងណានេះទៀតនេះឃើញទេខ្ញុំដោះຕົកហើយនេះຕົកប្រៃនឹងហ្នឹងចោះຫມាច់ដោះវាឡើងគេដោះតែខ្ទឹមទៅនេះផ្សាច់នេះណាបើខ្ញុំគិតទៅវាពីរសព្រាបាយព្រោះខ្ញុំដាក់សព្រាធំហ្នឹងដូចវ៉ែអញ្ចឹងណាខ្ញុំដោះមួយសព្រាហ្នឹងមក បងប្អូនចូលចិត្តតិចដាក់តិចទៅសាច់ច្រាំណាម៉ាក់ខ្ញុំពីដើមគាត់អ ን ច្រាំសាច់ជូរបៃជួនណាប៉ុន្តែខ្ញុំគាត់សាច់ច្រាំមានខ្លាញ់តិចតិចទេខ្ញុំអត់ចង់ដាក់សាច់ជូរបៃជួនអូខេអូខេយើងចេះតែញុំញុំវាទៅណាញុំញុំវាឲ្យបែកខ្ទេចពីព្រោះកាលណាយើងចាក់ទឹកហើយយើងពិបាកបំបែកវាណាបើមិនណាជីបងប្អូនចង់បានសាច់ច្រាំជាងនេះតិចដាក់មួយសព្រាឲ្យថែមទៀតទៅអូខេខ្ញុំដាក់ឲ្យតវាគាត់ថាមានជាតិទេអូខេម៉ាក់ខ្ញុំពីដើមគាត់អ ን ច្រាំសាច់ជូរបៃ ហើយខ្ញុំគាត់ដាក់សាច់ធម្មតាឯងសាច់ជុកច្រាំណាឲ្យគេកັນពីសាទៅទៅខាងណាហើយដល់ពេលយើងញុំវាខ្ទេចហើយយើងដាក់ទឹកអំបិលយើងចូលនេះអំបិលយើងនឹងណាងាយហើយទៅយើងបាច់ចាក់ដល់បាតពេជឯងពីព្រោះវាមានកម្រិតនៅនឹងច្រើនអូខេយើងយើងកោកោវាទៅហើយយើងចាប់តាមតាមគ្រឿងយើងហ្នឹងឯងអូខេខ្ញុំដាក់ ទឹកនឹងទឹក7សតទេណាឥឡូវខ្ញុំអត់នថែមទឹកគេអូខេនេះឥឡូវខ្ញុំដាក់ទឹកត្រីទឹកត្រីពេលខ្លះខ្ញុំបានធត់ពេលខ្លះខ្ញុំអត់បានធត់ប៉ុន្តែទឹកត្រីខ្ញុំដាក់3សព្រាបាយ3សព្រាបាយនឹងខ្ញុំថ្លឹងទៅវា54 g បើបងប្អូនខ្លាចប្រៃដាក់50 g ទៅប៉ុន្តែនេះជារស់ជាតិរបស់ខ្ញុំណាខ្ញុំដាក់54 g 7អត់ទឹកត្រីណាហ្នឹងហើយយើងដាក់ទឹកត្រីនឹងហើយខ្ញុំប្រើអាទឹកត្រីរុកត្រីណា អពើកកុកអានឹងវាអត់សូវប្រៃទេត្រីខ្លះប្រៃជាងបងប្អូនត្រូវប៉ាន់ស្មានបន្ថយតាមហ្នឹងណាហ្នឹងហើយស្ករនេះស្ករហ្នឹងខ្ញុំវាហ្នឹងណា10សប្បាយបងប្អូន120 g ណាអានេះជារសជាតិខ្ញុំបើបងប្អូនចង់បន្ថយបន្ថយ20 g អីទៅតែកុំបន្ថយខ្លាំងលែងឆ្ងាញ់ហើយណានេះរសជាតិរបស់ខ្ញុំអឺ120 g ហ្នឹងគឺថាអឺ ល្មមហើយនឹង chicken broth powder នឹងខ្ញុំដាក់មក spray cafe កំប៉ុងវា8 g ណាថឹងទៅអូខេឥឡូវយើងលាយវាហើយសពទៅខ្ញុំថែមទឹកនេះបាញ់ខ្ញុំថែមណែប៉ុន្តែខ្ញុំអត់បានថតឲ្យបងប្អូនមើលណាខ្ញុំថែមទឹក300 g ទៀតណា300 g ហើយនឹងទឹកនៅក្នុងខនសាច់នេះខ្ញុំប្រើ100 g នេះណា ខ្ញុំប្រើ100ក្រាមដាក់ទឹកដើម្បីលាយជាមួយពោតខ្ញុំឲ្យវាខាប់ៗពេលដែលយើងចលក់វាទៅវាដ ாய் វាដ ாய் ជាប់ជាមួយនឹងបន្លែយើងហ្នឹងបើវារាវពេកវាអត់ជាប់ទេបងប្អូនយើងចលក់ទៅអត់ជាប់ទេហើយដល់កាលណាយើងធ្វើឲ្យរៀងខាប់វាជាប់នឹងបន្លែរបស់យើងពេលយើងផ្ដាត់ពេលយើងធ្លាប់ចលក់ហ្នឹងណានេះកោតទៅម្សៅវា12ក្រាមណាទឹក100ក្រាមទៀតណាហើយខ្ញុំចាក់ទឹកចូលក្នុងឆ្នាំងហ្នឹង300ក្រាមទៀតមិននេះណាពីព្រោះ7វានៅជូរពេក โอเคឥឡូវដល់ពេលទឹកពុះបងប្អូនជ្រូចវាបន្តិចម្ដងបន្តិចម្ដងទៅពីព្រោះកុំឲ្យវាដលថាជ្រូចពេលអត់ដល់អត់ដល់ពុះណាវាអាចដុំដុំណាហើយយើងមងាស់វាទៅឲ្យវាពុះណាហ្នឹងហើយទឹកថែម300 g មួយនឹងទាំងអស់សរុបទៅទាំងទឹកលាយ7ទឹកលាយអីទាំងអស់ហ្នឹងណា950 g នេះដាក់ទៅនេះឥឡូវវាវាពុះហើយពុះហើយយើងដាក់អាហ្នឹងចូលទៅយើងប ật ភ្លើងទៅបានហើយស្អិនណា យើងចាប់៥ធឺស្ដៅយើងម្ដងត្រីយើងនឹងអាំងហ៎អូខេល្មមអាអេអេល្មមតើលៀងបន្លាយលៀងអីធឺស្ដៅធឺអីហើយហ្នឹងអាហ្នឹងទឹកហ្នឹងវារៀងតិចបន្តិចហើយហើយត្រីយើងក៏ឆ្អិនដែរណានេះបើស្ដៅហ្នឹងក៏បងប្អូនដាក់ទឹកពុះសិនណាទឹកពុះចាំដាក់ស្ដៅបើស្ដៅក៏បងប្អូនដាក់45វិនាទីណាបើស្ដៅហ្នឹងអត់កកទេយើងដាក់នឹងទូតកកហើយដាក់នឹងក្រោមអត់ឲ្យវាកកដាក់តែ30វិនាទីបានហើយអូខេ នៅថ្ងៃបាច់ចាំទឹកនឹងពុះវិញហីអូខេស្រោះវាទៅមេរោគអីក៏វាងាប់ដែរពីព្រោះអីទឹកយើងពុះហើយហើយវាអត់មែនត្រីឆៅសាច់ឆៅណាហើយយើងយើងចាក់ដាក់កជ្រែងទៅស្រែងទៅឲ្យតែសក់យើងហាន់តែសក់យើងដើម្បីផ្តណាមានតែសក់មានសាឡាត់ហើយនឹងស្ដៅនឹងណាហើយនឹងមានជីបងនេះហើយនឹងនេះ ខ្ញុំដាក់ថែមម្តិចទៀតពេលខ្ញុំរៀបញ៉ាំដើម្បីឲ្យនៅឆ្ងុយក្តឹមខ្ញុំខ្ញុំដោះចេញប៉ាកកាហ្នឹងកាន់តែដើម្បីអញ្ចឹងឯងអូខេហើយម្ទេសនេះបើបងប្អូនចេះញ៉ាំម្ទេសទាំងអស់គ្នាមកគ្រូសាហាន់ម្ទេសនឹងដាក់ពេលដែលបងប្អូនធ្វើទឹកហ្នឹងទៅស្ងោជាមួយនឹងទឹកបិលហ្នឹងទៅណាគ្រូសាខ្ញុំពេលដើមគាត់ញ៉ាំដល់ពេលក្រោយហ្នឹងគាត់អត់ញ៉ាំអត់ចូវញ៉ាំបានណាពោះមិនស្ូវស្រួលម្លោះឲ្យខ្ញុំញិចនៅក្រៅនេះឃើញទេ វាហៀងខាប់ខាប់ណាកាលណាខាប់ទៅយើងចលក់ទៅវាដហើយបានច្រើនបន្តិចបើមិនអញ្ចឹងទេវារាវចលក់អត់ដហើយនេះត្រីយើងក៏ឆ្អិនដែរពេលដែលបន្លាយយើងលាងអេហើយត្រីយើងក៏ឆ្អិនល្មមណានេះខ្ញុំដាក់នៅជွန်းទី2ហើយខ្ញុំប្រើ non stick ហ្នឹងណាអាបារាបអាលូមីនមហ្នឹងណាកាលណាយើងប្រើ non stick វាអត់បែកត្រីយើងបើកាលណាយើងអត់ប្រើ non stick វាជាប់ណាវាអាចជាប់បាទហើយឆ្កឹះមកជាប់ស្បែកនៅហ្នឹងត្រីយើងបែកតិចតិចអស់ហើយខ្ញុំអាំង40នាទី ណ៎ខ្ញុំដាក់ RB 375ហ្នឹងណាដាក់ជွံលើបាទដាក់ជွံក្រមអត់ស្អិនអត់អត់ក្រៀមបានប៉ុណ្ណឹងទេណាវាខុសគ្នាគាត់លើឲ្យក្រោមណានេះឥឡូវយើងបានរួចរាល់ហើយអត់ដល់ចប់ទេណាខ្ញុំនឹងលាយស្ដៅបន្តទៅទៀតឲ្យបងមើញោមឲ្យបងប្អូនមើញោមស្ដៅអូខេអត់ដល់ចប់ទៅនឹងហ្នឹងនិយាយមកថាបើថាបတ်ធំហ្នឹងលេខបានមើញោមស្ដៅឯណាហើយទៅយើងព្រត់ញ៉ាំ ជាមួយសាឡាត់ហើយនឹងជាមួយទឹកជ្រលក់យើងនឹងយើងចង់ហិលយើងដាក់ហិលទៅចង់បានប្រមាណដាក់ប៉ណ្ងស្រ័យចិត្តយើងណានេះយើងដាក់ផ្កាប់សាឡាត់អញ្ចឹងទៅហើយទៅយើងបេះស្ដៅយើងបោតយកទៅអញ្ចឹងទៅណាហ្នឹងហើយបោតឲ្យអញ្ចឹងទៅយើងដាក់នៅនឹងមានជីដាក់ដសក់ដាក់ជីបងបងបងមានស្លាយប៉ដោដាក់ស្លាយប្រុសទៅណាអឺខ្ញុំខ្យល់ទៅតិញពីព្រោះតិញតទៅដល់ឆ្ងាយបើកร้านទៅ40នាទីនៅ Long Beach បានមាន នៅចិត្តខ្ញុំមានតែវែងវែងខ្ញុំអត់ចង់ញ៉ាំណាហើយយើងដាក់ជីនេះទៅដាក់ស្ដៅនេះទៅយើងដាក់ត្រីនេះទៅយើងធបដូចយើងរបៀបធបបាញ់ឆៅធបអីហិចឹងណាធបបាញ់ហ ாய் អីចឹងណាគ្រាន់តែអានេះវាជាទឹកត្រីទឹកត្រីស្ដៅយើងទឹកត្រីអំបិលណាអឺធបយ៉ាងទៅយើងចង់ដាក់បាយយើងដាក់បាយបន្តិចទៅណាអឺបងចរុលមួយខ្ញុំនៅក្របប្រទេស នៅក្រៅប្រទេសក្នុងប្រទេសសរុបរ៉េជបងញ៉ោចបងញ៉ាចបងតបបងធុចអ៊ំហួយគាត់មកលេងផ្ទះខ្ញុំកាលពី25ឆ្នាំមុនគាត់ប្រសាស្ដៅនឹងគាត់ថាអាពៅអ៊ំមិនដែរបានញ៉ាំត្រីឆ្ងាញ់យ៉ាងទេអ៊ំញ៉ាំបែកប៊ូសហើយគាត់ថាឆ្ងាញ់ណាស់គាត់មិនដែរបានញ៉ាំត្រីស្ដៅឆ្ងាញ់យ៉ាងទេនេះត្រីនេះគឺជា recipe របស់មណៃខ្ញុំហ្មងហើយខ្ញុំច្នៃថ្មបន្តិចដូចទៀតទៅដើម្បីឲ្យវាឆ្ងាញ់លឹះនឹងតិចទៀតអូខេពួកម៉ាក់ខ្ញុំគាត់ច្រាមសាច់ផ្សេងហើយគាត់ដាក់ហៀង ពីថាគាត់ຖືរាងប្រៃដល់ពេលខ្ញុំឡូវអត់ស្ូវຖືប្រៃទេព្រោះយើងត្រូវញ៉ាំប្រយ័ត្នចាស់ពីដើមគាត់ຖືរាងប្រៃបន្តិចណានេះយើងផ្កបវាទៅវាជាប់ណាកាលណាវាខាប់ๆអញ្ចឹងវាជាប់ណាបងប្អូនបើកាលណាវារាវវាអត់ជាប់ទេបងប្អូនអត់ចូលចិត្តមកសើមិនដាក់ក៏បានដែរប៉ុន្តែវាអត់ស្ូវជាប់ទេណាហើយបើថាយើងដាក់អំបិលច្រើនដល់ខាប់នឹងវាជូរពេកយល់ទេនេះខ្ញុំប្រើរ៉ូមេន ប្រើ iceberg ក៏បានសាឡាត់ហ្នឹងខ្ញុំយកឲរឹងៗអាសាឡាត់អាសាឡាត់យ៉ាងហៅ romaine ហ្នឹងវារឹងណានេះឃើញទេខ្ញុំដាក់សាឡាត់ទៅខ្ញុំហាន់បសក់ខ្ញុំទៅហើយខ្ញុំមានស្ដៅបើបងប្អូនមានស្នៃប្រុសអាໄຂកបុកៗហ្នឹងដាក់ដែរទៅណាប៉ុន្តែខ្ញុំអត់មានទេខ្ញុំមានតែខ្ញុំអត់មានស្នៃប្រុសអាវែងខ្ញុំអត់ចង់ប្រើខ្ញុំចង់ទិញនៅផ្សារជិតហ្នឹងក៏មានដែរប៉ុន្តែខ្ញុំអត់ចង់ប្រើអាវែងៗខ្ញុំជួយចាត់អាໄຂហើយខ្ញុំអត់មានពេលបដោះរមូលពេកចេះតែភ្លេចដល់ពេលនឹកដល់ថ្ងៃទៅ បងប្អូនមិនទាន់ដល់3 4ថ្ងៃបានបានញ៉ាំហើយនេះស្ដៅនេះខ្ញុំទិញមកពេលជាមួយគ្នាប៉ុន្តែខ្ញុំដាក់ទូតកទៅដល់ហើយស្ពัวវាអន់ជាងមុនពីព្រោះយើងຕົកចោល lang ពីអាទិត្យនេះពីអាទិត្យក្រោយមកហើយណាត្រីខ្ញុំអត់ខូចទេណាបងប្អូនពីព្រោះប្តីខ្ញុំគាត់ដួសញ៉ាំម្ដងតិចម្ដងតិចគាត់យកសព្រៀបថ្មីដួសបាទយើងយកសព្រៀបបលាក់ដួសណាត្រីនឹងដោះផ្សတ်ហើយអូខេពីអាទិត្យហើយនេះខ្ញុំដាក់វីដេអូខ្ញុំពីថ្ងៃពីថ្ងៃអឺ ថ្ងៃ3ខែ3ណាហើយដល់ពេលថ្ងៃ17ខ្ញុំធ្វើញ៉ាំអាសាទៀតណាបន្តែខ្ញុំអត់មានពេលចែកថតដាក់ដូចថាកែដូចថាកាត់តឲ្យបងប្អូនណាមកហើយអត់ទាន់បានដាក់រមូលពេកហើយត្រីអាំងនេះខ្ញុំកម្រងធ្វើត្រីឆ្អើបបងប្អូនត្រូវអាំងវាឲ្យវាក្រៀមបន្តិចណាស្ដៅតសក់ហើយនឹងសាឡាត់ហ្នឹងហើយនឹងត្រីហ្នឹងត្រីសាល់ម៉ុនហ្នឹងណា ខ្ញុំទៅទៅឆ្អើទៀតហើយហើយខ្ញុំអាំងវាឲ្យក្រៀមបើអត់ព្រៀមបត់ក្រៀមទេវាបែកខ្ទេចខ្ទីឲ្យពេលដែលយើងចបល់ហ្នឹងណានេះទឹកត្រីនៅតំបន់ហ្នឹងឯងមួយឆ្នាំងធំហ្នឹងហើយថ្ងៃមុនខ្ញុំញ៉ាំតែមួយចានទូចឯងបើគ្រូសាស្ត្រខ្ញុំក៏ញ៉ាំហល់ថ្ងៃមានសាច់អីអីអាំងក៏ជាស្រូបណាក៏ជូរចត់ណាទឹកត្រីហ្នឹងហើយទៅជីយើងដាក់ទៅចាំដល់ពេលយើងញីហើយយើងភ្លក់បើភ្លក់ទៅយើងអត់សូវអត់សូវឆ្ងាញ់ណាអត់សូវដល់ បានរសជាតិដែលយើងចង់បានហ្នឹងយើងថែមមានតិចម្ដងតិចម្ដងណាកុំថែមច្រើនថែមច្រើនលូតទៅវាជ្រុលវាប្រៃប្រៃពេកព្រោះយើងចង់ញ៉ាំវាទៅទេអាមេរិកកាំងគេញ៉ាំសាឡាត់គេគេញ៉ាំទៅទេបានរឿងអីខ្ញុំញ៉ាំស្ដៅហ្នឹងមិនបានដូចតែគ្នាទេអូខេគេញ៉ាំសាឡាត់យើងនេះឃើញញ៉ាំហើយត្រីយើងមិនបាយខ្លះដែរប៉ុន្តែវាមិនបាយអស់ហើយព្រោះវាយើងរឹងណាពេលដែលយើងនេះហ្នឹងណាហើយជីនេះ យើងដាក់ជីអម្បងក៏បានជីនឹងក៏បានជីសង្គមក៏បានខ្ញុំខែនេះរដូវលងាពិបាករយជីថាមានជីនឹងហ្នឹងឯងដូចថាល្អជាងគេនេះឃើញទេយើងរួយហើយឥឡូវនឹងយើងអាចញ៉ាំបានហើយហើយបងប្អូនចង់រុយស្នៃដីរុយស្នៃដីទៅណាខ្ញុំកូនខ្ញុំវាស្នៃដីនេះវាអាឡឺជីវាមានអាឡឺជីជាមួយស្នៃដីហ្នឹងខ្ញុំក៏ឈប់ប្រើស្នៃដីហ្នឹងខ្ញុំលីង អល់ម៉ុននេះអល់ម៉ុននឹងខ្ញុំអាំងមកក្នុងអេបេកបងប្អូនខ្ញុំអាំងប្រដប់នាទីស្អិនហើយប៉ុន្តែបើខ្ញុំអាំងនៅក្នុងអូវិនធម្មតា350ដូចគ្រៀតហ្នឹងណាខ្ញុំអាំង40ទៅ40 45ទៅ50នាទីបានស្អិនហើយទៅខ្ញុំយកមកបុកកិនណាខ្ញុំមានប្រដាប់កិនណាដោយខ្ញុំប្រើដោយសライដីចឹងខ្ញុំយកអាហ្នឹងមកជំនួសសライដីហើយឥឡូវខ្ញុំលែងប្រើសライដីហើយពីព្រោះកូនវាអត់ញ៉ាំអត់ស្រួលມັນចង់ឲ្យវាប៉ះហ្នឹងថ្ងៃឃើញឯងញ៉ាំតេតេចឹងទៅយើងដាក់ ទឹកនឹងវាដាក់បន្តិចម្ដងបន្តិចម្ដងណាហើយអបប្រៃយេកុំកុំដាក់ទាំងហុកម្ងដាក់ទៅវាប្រៃពេកណានេះឃើញទេត្រីអាំងអានេះថ្ងៃ3ខែ3ខ្ញុំធ្វើញ៉ាំណា2អាទិតមុនឃើញទេ2អាទិតមុននឹងខ្ញុំញោមស្ដៅនឹងឃើញទេឃើញស្ដៅនៅរៀងខ يو ល្អយឃើញទេបើបងប្អូនមានស្ដាយប្រុសដាក់ស្ដាយប្រុសនេះទៅដើម្បីព្របជាមួយគ្នានឹងណាហើយបើមានជីសាំងកុហមជីអម្បងអីក៏ធ្វើញ៉ាំបានដែរ គ okay? uh, ្របញាំបានលើគ្នាហើយត្រីនឹងចំភ្លេចអាំងលើជាន់ទី2ណាអាអែបងបងមានអាហ្វ្រាយហ្នឹងណាអែហ្វ្រាយហ្នឹងណាតែដាក់អែបេកទេអាហ្វ្រាយឬមានដ្រាយពេកវាស្ងួតពេកណាអត់ឆ្ងាញ់ទេអូខេហើយនឹងអានេះញ៉ាំនេះអឺបងបងញ៉ាំលើញ៉ាំនឹងខ្ញុំបង្ហាញហ្នឹងទៅប៉ុន្តែកុំអាដាក់ច្រើនណាដាក់ទឹកត្រីហ្នឹងស្រូបស្រូបទឹកសៅទឹកម្ជូរហ្នឹងណាទឹកប៉ិលហ្នឹងណា ម្ដងតិចម្ដងតិចណាកុំដាក់ច្រើនបើមិនណាជិបងប្អូនដាក់ច្រើនពេកអាចវាប្រៃជ្រុលណាហើយខ្ញុំអត់សូវដាក់ឲ្យប្រៃពីព្រោះខ្ញុំញ៉ាំតេខ្ញុំមកញ៉ាំបាយប្រហែលមិនសប្រីទេមិនសប្រីពីរសប្រីចឹងណាព្រោះខ្ញុំញ៉ាំខ្ញុំចូលចិត្តញ៉ាំញ៉ាំចឹងឥឡូវរួចរាល់ហើយបងប្អូនពុំមានសម្ភារអីណាសួរខ្ញុំបានគ្រប់ពេលវេលាហើយបើមិនណាជិបងប្អូនចូលចិត្តមកមុខនឹងចាយចាយគ្នាមើលទៅណាអូខេសូមថែរក្សាសុខភាព take care yourself thank you